បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំបាទបន្តតកតងជាមួយនឹងការអាប់ដេត blog សម្រាប់ធ្វើ assignment របស់បងប្អូនដែលជានិស្សិតដែលរៀនជាមួយខ្ញុំណាដូច្នេះថ្ងៃនេះខ្ញុំសូមលើកយកចំណុចបន្តពាក់ព័ន្ធជាមួយនឹងការរៀបចំជា team ការអាប់ដេតឲ្យវាមានទម្រង់នៃធីមមិនល្អឬក៏សេមមិនល្អអញ្ចឹងមានការតាក់ទាញដូចជានៅក្នុង website blog របស់ខ្ញុំនេះណាមានជាឈ្មោះ full.com ហើយមាន about us មាន contact មាន privacy មាន site map ឬក៏នៅក្នុងនោះមានជា menu មាន menu ហើយមាន sub menu ដើម្បីយើងងាយស្រួលក្នុងការធ្វើឲ្យវាស្តង់ដារអញ្ចឹងតើត្រូវធ្វើម៉េចចឹងនៅក្នុងនេះយើងអាចតែជ្រើសរើសធីមដោយផ្ទាល់ពីក្នុង website តាក់ទងជាមួយនឹង website ក្នុង search engine Google យើងទៅយកមក free ហើយមើលអាណា free តិចមកយើងមិនចាំបាច់ទៅរកណាដែលយើងទៅចំណាយលុយទេអញ្ចឹងអ្វីដែលយើងអាចទៅរកបានយកមក update ទៅលើ souvenir store របស់យើងដូចជាមានណានេះ sub menu ហើយនេះជា website មួយទៀតជា blog មួយទៀតដែលខ្ញុំបាន design ហើយនេះចូលទៅនឹង page របស់យើងអញ្ចឹងដើម្បីចូលទៅក្នុង theme យើងអាចទៅមើល default theme របស់គេ default theme ចុចចូល theme នេះអញ្ចឹងដែលខ្ញុំបង្ហាញមិញថាវាមានទម្រង់បែបនេះនេះចូលទៅក្នុង store មានទម្រង់បែបនេះរួមហើយដល់ពេលដែលវាបង្ហាញនៅក្នុង theme មានបែបនេះហើយនេះសម្រាប់ line នៅក្នុង blog ជា computer ហើយនេះ line ក្នុង blog ជា mobile ប្រើតាមលក្ខណៈជា mobile ជា phone ជា tablet ជា iPad ឬក៏ iPod អីយើងអាចបើកមើលឃើញទម្រង់បែបនេះហើយនៅក្នុងនោះមាន2 option នៅពីក្រោមទៅលើ blog theme ហ្នឹងមាន customize ជាមួយនឹងedit html យើងអាច customize តាមបែបផែនដែលយើងចង់បានឬក៏យើង edit html ដើម្បីកែសម្រួលទៅលើ theme នេះចំណុចមួយទៀតគឺយើងអាច scroll មកក្រោមតិចមកជ្រើសរើសប្រភេទនៃ theme ដែលយើងគិតថាវាទាក់ទាញសម្រាប់អាជីវកម្មរបស់យើងសម្រាប់សេវាកម្មរបស់យើងសម្រាប់ការលក់ផលិតផលរបស់យើងអញ្ចឹងយើងអាចជ្រើសរើសតាមប្រភេទ theme ហ្នឹងឯងណាមានimperial មានប្រភេទអីយើងអាច apply តាមនឹងក៏បានអញ្ចឹងវា view មកយើងនេះជា souvenir store ហើយ about us នេះមានមកមានឈ្មោះមានអីបាទហើយអត់ពេញចិត្តទេយើងអាចទៅមើលតាមរើសតាមប្រភេទដែលយើងចង់បានណាគ្រប់សេរីគ្រប់អីនេះឬក៏យកទម្រង់បែបនេះនេះមាន contact មាន apply about us ហើយចុចចូល apply to blog some gadget may become visible got it theme apply អញ្ចឹងបើវា apply ហើយយើង view សាមើលអានេះវាមាន view ស្រាប់អញ្ចឹង refresh វាមកនេះចេញតម្រងបែបនេះវិញទៅលើ page របស់យើងដោយសារមាន sidebar មាន classic មាន flip មាន magazineសាយបានេះ snapshot នេះ timestamp ហើយមាន home អញ្ចឹងតែបើសិនជាយើងថាអូវានេះវាមាន popular phone មានអីផ្សេងផ្សេងហ្នឹងបើយើងឆ្លាញ់ style ទៅលើ theme ហ្នឹងយើងអាច update ឬក៏យើងអាចប្រើតាមហ្នឹងតែម្ដងអញ្ចឹងយើងមើលទម្រង់របស់វានេះនេះសម្រាប់ show នៅក្នុង computer ហើយនេះសម្រាប់ show ទៅក្នុង mobile app ទៅដែរតែបើសិនជាយើងចូលទៅក្នុងនេះដូចជាមើលទៅដូចអត់មានពេញចិត្តទេរបស់ free ទាំងអស់ហ្នឹងអត់ពេញចិត្តទេណាយើងអាចចូលទៅក្នុង Google ដើម្បីយកមក apply ចូលទៅ Google ហើយ search free download downloadblog template យក responsive នេះតែម្ដងនេះ template responsive មានន័យថាម៉េច
responsive មានន័យថាវាវា fit វាអាចឆ្លើយតបទៅតាមតម្រូវការឧទាហរណ៍ថាក្នុងករណីដែលយើងប្រើទៅក្នុង phone ឬក៏ mobile ឬក៏ tablet ពេលដែលយើងបញ្ចូល phone វាចេញតម្រងផ្សេងនៅពេលដែលយើងផ្ដេក phone ឬក៏ផ្ដេក tablet វានឹងចេញតម្រងផ្សេងអាហ្នឹងហៅថា responsive blocker template អញ្ចឹងយើងមើលអាណាដែលយើងគិតថាអានេះបានណា free 2018នេះ300 base free responsive blocker template យើងអាចជ្រើសរើសនេះយកតែប្រហែល100នេះមើលចូលទៅមើលសិនហើយទៅមើលទៅរកមើលអាណា free ដែលយើងអាចយកមកប្រើបានណាមានតម្រងស្រាប់ដែលយើងអាចយកមកអញ្ចឹងរងកំកិលមកទៅមើលតម្រងមើលនេះ Sara Ribbon នេះតម្រងបែបនេះតម្រងណាដែលគិតថាយើងអាចយកមកនេះឬក៏តម្រងនេះដែលសាក់យកតម្រងពណ៌ខ្មៅនេះមើលបាទអានេះ demo នេះ download for info អូខេចុច download តែម្ដងcreate beautiful website for free start here ហមកន្លែង download នេះយ៉ាយឡាយឲ្យវាឲ្យយើងតែងDownload now dan remove footer credit free version យើងអាចយកអា free version ជាមួយនឹង premium version តម្លៃ 9.99 អាហ្នឹងយើងអាចហើយបើយើងឆ្លាញ់យើងអាចទិញតែជាទូទៅសម្រាប់ខ្ញុំនៅពេលដែលយើងធ្វើជា assignment បែបនេះខ្ញុំអត់ចង់ឲ្យយើងចំណាយលុយទេប្រើរបស់ free អញ្ចឹងប្រើរបស់ free សិនចុច downloadនេះជា Zara One Free ចុច download បន្តបាទមកហើយបន្តពេលនេះ download full ហើយខ្ញុំនឹងបង្ហាញពីរបៀបចាប់ theme ហ្នឹងយកទៅដាក់ចូលទៅក្នុងនៅក្នុង theme ដែលយើងចង់ apply អញ្ចឹង copy មកយកទៅដាក់លើ desktopលើ desktop ហើយ extract here ពលា file ឡើងមកបាទមកច្រើនណាស់អញ្ចឹងអ្វីដែលយើងចង់បាន Sara online free version អញ្ចឹងយើងដាប់ឲ្យ click លើនេះមក open មកហើយជា file html ដែលយើងយកបានអញ្ចឹង select file html ហ្នឹង select all ហើយ copy control select all ចុច control r ហើយ copyចុច control c ហើយចូលទៅក្នុង block របស់យើងនេះចូល block របស់យើងយើងចូល edit html edit html ហើយ select ដាក់ cursor select ត្រង់ចំណុចនេះឲ្យវា load មួយម៉ាស់ហើយចុច select all ហើយ delete ចុច delete មកនៅលើ keyboard ហ្នឹងណាបន្ទាប់ពីនោះមកយើងផេះអ្វីដែលយើង copy ពីនោះវិញ control v មកដែលយើង copy ពី file ដែលយើងបាន download អញ្ចឹងបានហើយចុច save ចុច save រង់ចាំបន្តិចបាទបាទ save បានហើយចុចទៅលើនេះហើយ refresh វានេះក្រាប souvenir store ទៅលើ team ថ្មីដែលមានអូខេមានលក្ខណៈមួយគួរជាទីចាប់អារម្មណ៍ហើយមាន contact មានអីផ្សេងផ្សេងនេះយើងអាច advertise កន្លែងនេះបានយើងអាច advertise កន្លែងនេះបានអញ្ចឹងតាក់ទងជាមួយនឹង team តាក់ទងជាមួយនឹង team ដែលយើងចង់បង្ហាញជា website របស់យើងយើងអាចទៅយកបាននៅក្នុង Google ដែលមាន free គ្រប់អញ្ចឹងតាមចំណងចំណូលចិត្តហើយអសនេះមានក្រាប់ណាស់នេះ multi drop អញ្ចឹងវាមានសັບមេនុយមានមេនុយមានសັບមេនុយ direct ហើយមានពណ៌តែយើងចង់បានយើងចង់ edit time ក៏បានអញ្ចឹងមាននេះសັບមេនុយណាហើយមាន drop down 1 drop down 2 drop down 3មានអីច្រើនអញ្ចឹងជា team មួយគូជាទីទុកចិត្តហើយយើងចាំ update team នឹងបន្តបាទ
chẳng riêng để thời thời bắt đầu cứ dường à nhập đề từ tam thêm đại dương chọn thời ca u thọ thà ni a so ni vi chi a so đại dương ở thời ca đại dương à edit bàn chẳng trăng chậm nổi năng edit cứ dường vô từ edit để con html đặc biệt edit để con html rồi chơi con này này multi drop down one drop down two drop down three SEO rồi chẳng nó về để dùng trong trang edit từ lời html nâng cứ dùng chỗ từ nông ní hay đã cursor mũi chom nâng ở viên load cursor bài mít hay chích control f hay vip tha SEO này SEO rồi dùng trong cái SEO rồi nâng nè trong cho mình ní thì miền SEO rồi ní chẳng những cái đã tha sự và cam ở dưỡng chia sự và cam ở bình chia là delivery service chẳng những cái tới chia delivery bình ô nó về để lụa chia souvenir store như miền delivery service chẳng chạy sale bà giờ refresh ní mình toàn refresh bên nơi phê trả chân là phê bật tỏ bình nông mát chân ai refresh bán cho chị refresh máu bà khả lấy mì mìm prai bà lọt này delivery service để dân chọn cài ok hay tệ tôn cho mùi nâng multi drop down dương à edit và dương drop down one drop down two dương tới dương à edit bàn chân được không lấy hộp bị drop down những hộp bị drop down đó và drop down one search nữa drop down one ở khơi thế đọc clear ok không đọc clear close search đoạn tiếp control F hay main drop down thế mở hộp bị nâng này chứ ba nâng drop down one đọc clear ok đọc clear one in nè drop down one drop down two nó không drop down nâng những ai tiếng từ mơ thằng lớn miền multi drop down nè multi drop down nè như thế edit tha drop là ai bị ấm product hay là trong này đã tha drop down one này product giờ bị tệ tông cho mùi nâng tệ tông cho mùi nâng learning souvenir learning product và learning product và tỏ mặt tiết school đã có nó là khơi nhảy tại tệ thôn cho mỗi nâng chùm nổi ní ở bốn bốn thử miên cùng đồn luôn ai anh thà đại cụ ai đã riệp chìa rột mẹ bắn thà information rồi có đạt bỏ dưới nâng miên xây để thầy đạt chẳng á bà chẳng cho xeo màu bà cho xeo rộng trăm tính
บายอินเทอร์เน็ตยืดไงนี่เซลบ้านจะรีเฟรชโอเคนี่บ้าน IBM product มี school มี learning product นี่อันนี้มันตอนวันกายจังมันตอนจะยังจังสมัยปนปนในจังอัปเดตทีมให้กายตะลึงมีนุ่ยนิมุ่ยนิมุ่ยเด็กลูกนายจังบ้านนี่ complete นะได้โชว์นักนองนังลำใบกายโอเคเอาคนจะร้านสำหรับการตามด้านให้สมปนปนชี้ยมอันวอร์ดมันมีอย่างว่าไอซูบ้านคอมเมนต์ในซูเปอร์เดชุกย้ำกับบ้านบ่าสมกุล